ជាចောင်းជាភាកច្រានភាកច្រានជា ප්‍ර ម៉ូស្តអលម៉ូវជា adverb អាចដាក់នៅពីមុខ noun ឬកនាម noun phrase នឹងបានទេ can i do គេហាត់ទំពន់សិក្សាភាសាអត់លេសដំណុងគេនៅកម្ពុជាសូសរសេរវ៉រសិក្សាភាសាលីតោះគ្នាជួយសួនតタイតានា page គេឌូនៃការតពួរជួយរូハイ فن learning account ជួយគ្នាជាមួយនឹងការរីវិវវិយាករ top 4បែបទៀតហើយនេះជាភាក ចរន្តភាកមែនតើងួនបានមើភាកថ្មីថ្មីនឹងគឺមើបន្តហើយមុនដែលបានមើអាចទៅមើវីដេអូចាស់ចាស់បានគឺមានចរន្តភាកមែនតើហើយការធ្វើបែបនេះវាជួយឲ្យងួនច្រើនជាពិសេសងួនអាចត្រៀមប្រឡងដូចជាប្រឡងចូល AFL ប្រឡងចូលសាកបណ្ឌិត្យនិន្នាឬក៏វាជាផ្នែកមួយនៃការបកកាយដូចនឹងវៃកោនៅក្នុងភាសាអង់គ្លេសនឹងឯងព្រោះភាសាអង់គ្លេសវាអាចអត់ចេះវៃកោបានឡើយ អញ្ចឹងខាងនោះគឺជា section research session ខ្ញុំមាន5លំหัสហើយយើងមើលពីចំណុចកខកែចំណុចខអឺនិងប្រាប់នៅចំណុចដែល modelVersion អាចទៅស្វែងយល់ទរៀនសូត្របន្ថែមបានណាអញ្ចឹងវាមាន5អញ្ចឹងអឺខ្ញុំនឹងធ្វើលំអិតម្ដងមួយម្ដងមួយហើយបងប្អូននឹងតាមណាបងប្អូនរបស់ខ្ញុំសូមបើកវងកញ្ចក់សម្រាប់បងប្អូនបន្តិច សម្រាប់ promotion 5កចប់សិក្សាឥឡូវគេវិញមានការប្រជុំ promotion 5កចប់ចំណេញទាំងថវិកា free supper ជូនមូនទៀតណាចប់ទី1គឺចប់ beginner គឺសម្រាប់ដែលមានកម្រិតប្រសាងលេខតិចតួចអាចសរសាកម្រិតនេះបានណាមាន free supper ដែរគឺចប់ទី2គឺចប់វេយកលស័ព្ទណាគឺចប់វេយកលស័ព្ទគឺមាន4វគ្គគឺសម្រាប់អូនចង់ពររឹកវេយកលគឺយកកចប់នឹងចុះអឺមាន free supper ដែរកចប់ទី3គឺកចប់ គេថាភាសាអេតូទៅណាសម្រាប់កម្រិត beginner elementary និង pre intermediate 3កម្រិតហ្នឹងអឺគឺជាកម្រិតភាសាអេតូទៅដែលយើងយកស្ផៅ new headway មាន free ស្ផៅដែរចាប់ទី4គឺចាប់ reading និង vocab អ្នកដែលខ្សោយពាក្យខ្សោយអំណានចាប់ពីកម្រិត elementary ឡើងទៅអាចរៀនបានណាជួយពាក្យជួយអំណានបានច្រើនគឺចាប់ចុងក្រោយគឺចាប់ អឺកេហាត13វគ្គសិក្សាគឺវគ្គសិក្សានៅលើ website របស់គេមើលទាំង13វគ្គគឺពពតអាចចូលមកសិក្សាបានទាំងអស់ណានៅលើ website គេមាន13វគ្គអញ្ចឹងបើពេញចិត្តចាប់ណាស់មួយអាចតកតងមកហើយហ្វ្រីទាំងអស់ណាដោយការ promotion មកពុំមានល្អត់បន្ថែមអញ្ចឹងក្របវគ្គគឺមានហ្វ្រីសិភពវគ្គសັບទាំងអស់ណាមានបន្ថែមចូលទៅមួយមួយលើសិភពពុំដែលបដោះជូនតែទៀតតោះក៏ครับបាយូ Hello Saturday Expression Now one the first laser is made by an american scientist called Lee Theodore Myman My working in california in 1960. គេដឹងថា laser ដំបូងដែលបានរកឃើញឬក៏ផលិតឡើងដោយអ្នកវិទ្យាសាស្ត្រអាមេរិកឈ្មោះ Lee Theodore Myman ដែលគាត់បានលុះធ្វើការនៅក្នុងរដ្ឋ california ឆ្នាំ1960ទោះស្រវត្ត1960 មួយណាជាកំហុស a b c d កន្លែងណាដែលខុសណាយយើងមក a អត់ខុសទេណា a ត្រូវរបស់គេហើយណា the first first គឺយើងប្រាប់ the the first the second the third អញ្ចឹងតើ b អាចមានកំហុសដែរណា v នេះវាត្រូវហើយកម្រង phrase វាត្រូវហើយប៉ុន្តែវាខុសកាល c អត់ខុសទេណា c អត់ខុសទេយើងអាចទៅនិយាយបែបនឹងបានដែលជាត្រង់កាត់ active clause working គេក៏ហៅដែរ ព pues mm ីយីកាកាត់អាចទូក្លាស់ដែរបន្តែខុសគេគឺ B ណាយើងមើលកាលយើងគេនិយាយពីអតីតកាលណា1960តាំងពីឆ្នាំ1960មកអញ្ចឹងកន្លែងលើនេះហៅឲ្យយើងប្រាប់ present simple វិញអញ្ចឹងយើងគួរប្រៃប្រាប់ past simple ទៅ do we ដែរមកដាក់ voice mate ត្រឹមត្រូវណាកន្លែងនេះឲ្យមានកំហុសអីធ្ងន់ធ្ងរទេខុសតែកាលទេពោលគ្រាន់ថាកាលគឺពេលវេលា បើយើងប្រកខុសពេលវេលាគឺប្រយោគហ្នឹងគឺវាមិនត្រូវត្រូវណាវាមិនត្រូវត្រូវអញ្ចឹងមើយើងចេះមើដែរណាប្រយោគនេះគឺប្រយោគ past simple ទេមានឆ្នាំនេះក៏ដាក់ឆ្នាំមកទៀតណា1960អញ្ចឹងអតីតកាលហើយហីអញ្ចឹងកុំប្រើ present simple ណាអញ្ចឹងចម្លើយគឺ the first laser was made by a mechanic scientist called Leodore My Manbury King in California 1960យើងចូលទៅលេខ2 Almost medical doctors have had some training in psychology and psychiatry អូខេតារីជមថា my medical doctors ពី medical doctor គឺពេទ្យហ្នឹងពេទ្យឬក៏ doctor ដែលជាបាជំនឿថា medical doctor ហើយ អញ្ចឹងវាជាបណ្ឌិតស្ទើរទាំងអស់គឺបានទទួលវគ្គបណ្ដុះបណ្ដាល training ការបណ្ដុះបណ្ដាលក្នុងចិត្តសាស្ត្រណា psychology និងសាយខីត្រីសាយខីត្រីមិនណាកលវិជាការព្យាបាលវិកលចរិតណាអូខេអញ្ចឹងទាំងវាជាបណ្ឌិតទាំងអស់គឺគាត់ទទួលបានការបណ្ដុះបណ្ដាលលើផ្នែកហ្នឹងអញ្ចឹងមួយណាជាកំហុស a b c d គេឲ្យ a b c d ហ្នឹងខុសតែមួយទេ have had out court training training yep yeah, some training training luar bar អញ្ចឹង might them as they encounter unknown in yeah training in ត្រូវមកនេះតែខ្ញុំមើលអមុកណា almost កោអីគេកោ almost បើយើងចង់និយាយភាសាចរាន almost កន្លែងនេះវិជាអី allmost កន្លែងនេះវាជា adverb ណាវាជា adverb អញ្ចឹងអត់អាចដាក់នៅពីមុខនាមបានទេអញ្ចឹងដាក់ឲ្យវិញដាក់មកស្មណា most most គឺជា adjective អូខេ most most medical doctors យើងចង់និយាយភិកច្រើនភិកច្រើនយើងប្រ most allmost which adverb អញ្ចឹងអត់អាចដាក់នៅពីមុខអឺ noun ឬក៏នាម noun phrase នឹងបានទេអញ្ចឹងយើងគុណនាមបូកមួយ noun ណាយើងអាចយក adverb បូកមួយ noun អញ្ចឹងបានទេអញ្ចឹងចម្លើយគឺ most វិញមកណា most medical doctors គេថាវាជាបណ្ឌិតពេទ្យច្រើនគាត់ទទួលបានអាបរធម្មតាមួយចំនួនតេតតងចិត្តសាសនិងកលវិជាមានការផ្ជាបាជំនឿវិកលចរិតហ្នឹងគេហៅថា psychiatry ហ្នឹងឯងណាអញ្ចឹងកន្លែងនេះតេតតងការប្រើប្រាស់ adverb ហើយនិង adjective អញ្ចឹង do the most with more most medical doc, doctors nam sri washington airing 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 world americas most famous authors for the lawyer businessmen and united state diplomatic to england and spain washington airing គឺជាអ្នកឥណ្ឌាណាគឺជាអ្នកឥណ្ឌាម្នាក់ដ៏ល្បីល្បាញស្រស់ របបសហរដ្ឋអាមេរិកគឺជាមេតវីអ្នកជំនួញនិងជាអ្នកការទូតអាមេរិកប្រចាំប្រទេសអង់គ្លេសនិងស្ប៉ាញទៀតផងអញ្ចឹងមួយណាជា error ណាកំហុស A famous អមមានបញ្ហាទេ famous authors ណា C C នឹងនេះអាចមានបញ្ហាមួយណាកំហុសអត់មែន C ទេណាអឺយើងប្រើ United States មិនមែន Earn ទេចាច់ឡាម៉ា U នេះមិនមែនសំឡេងស្រៈអេសំឡេងព្យញ្ជនៈអក្សរ U នេះដូចអក្សរ J ហ្នឹងហើយ J U មែនតែអញ្ចឹងណាអញ្ចឹងការប្រប្រាស់ក�អក្សរហ្នឹងក៏ត្រចេះដែរកំហុសគឺនេះកន្លែងនេះ D ណាកោះអីបួនសួរតកោះអី diplomatic diplomatic ដូចជាគុណនាមឯងអញ្ចឹងកន្លែងនេះវាអត់ parallel អត់ parallel មក aller lawyer noun business ក៏ជា noun ដល់បែរ diplomatic ទៅជាគុណនាមអីណាផ្សេងអញ្ចឹងចាំដាក់វាត្រូវគឺដាក់ diplomat ណា diplomat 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 មានន័យថាអ្នកការទូតអញ្ចឹងមែន thread វិប parallel មានន័យថាវាស្មើគ្នានាមនាមអានេះក៏នាមដែរណាប្រយ័ត្នឲ្យអានេះនាមនាមតែដាក់អនុណាផ្សេងខុសពីនាមវាត្រូវឯង sorry ចឹងកន្លែងហ្នឹងគឺប៉ណ្ណឹងណាដូរកន្លែង diplomatic ហ្នឹងដាក់ diplomat ពាក្យ diplomat ជានមានន័យថាអ្នកការទូតអញ្ចឹងលោកវ៉ាង Washington Irving នេះគាត់ជាអ្នកនិពន្ធល្បីម្នាក់របស់អាមេរិកគាត់ធ្លាប់ជាមេតាវីអ្នកជំនួយហើយក៏ជាអឺមន្ត្រីការទូតឬក៏អ្នកការទូតរបស់អាមេរិកប្រចាំប្រទេសអង់គ្លេសនិងប្រទេសស្ប៉ aign ដែរ a diplomat and many diplomatic day now for the doglas fear is a very tall american evergreen tree that is grown not only for ornament but and for its high quality timber ke ta dam choy chmu doglas fear ni ke che dam choy khuos okay da mean srak ba tong evergreen ma na សラクវិប <imit> បាយតងរហូតវិបអត់ដែរជ្រុះអត់ដែរកខអត់ដែរបដូពោះអញ្ចឹងគេណាដើមឈើដែលខ្ពស់ហើយមានស្រកពោឲតងត្រូវបានដាប់ដោះសម្រាប់ជា ornament មានថាការតតុបតែងលម្អហើយនឹងគុណភាពឈើរបស់វាហើយ quality timber មានឈើដែលមានគុណភាពណាវាគឺជាឈើមួយដែលមានគុណភាពដែរអញ្ចឹងមិនដែរច្បងហា a b c d that is grown not only for ornament would i jam piet than not only but also ខ្មែរយើងគេថាម៉េចបែបនេះមិនចាំមិនត្រឹមតែបែបនេះទេតែបែបនោះទៀតអញ្ចឹងកន្លែងនេះវាបញ្ហាខ្លាំងណាកន្លែងអែនេះយើងអាចគូប្រាអែនេះយើងគូប្រាអីកន្លែងហ្នឹងនេះ not only នៅពីលើ not only for ornament but also មិនមែន and for ទេណាចំណាំ ចឹងគឺត្រូវប៉ិនរក lain នឹងណា not only but also អានេះវាជិះឃ្លៀវវាអញ្ចឹងបើលើគេប្រាណ not only យើងអាចប្រអែនទេខ្វាយយើងគេថាមិនត្រឹមតែដាប់ដោះសម្រាប់លំអនោះទេប៉ុន្តែថែមទាំងគេវាមានឈើដែលមានគុណភាពរបស់វាថែមទៀតផងវាមានឈើដែលមានគុណភាពណាគេយកទៅធ្វើគ្រឿងសង្ហារឹមធ្វើអីចឹងទៅគន្លែងវាធានតើនឹងឃ្លៀវថា not only but all also មិនត្រឹមតែអានេះបន្តែថែមទាំងអានេះចុងក្រោយ nuclear energy uh, almost limitless source of power was harnessed during the mid 1900s អឺថាមពល nuclear គឺជាថាមពលដែលមានកំណត់អត់មានកំណត់ limitless គ្មានដែនកំណត់អឺត្រូវបានគេ harness harness មកថា ទីយកជាប្រយោគទីយកមកប្រើប្រាស់ណានៅក្នុងកំឡុងទស្សវត្សឆ្នាំពាក់កណ្ដាលទស្សវត្សឆ្នាំ1900 ABCD មួយនេះជាបញ្ញា A2 ណាមែន Almost ចំណុចសួរតាមកអស់មកអានេះប្រើបានណាលើមកប្រើបាននេះអានេះអស់មកដែរណា almost ជា which adverb ណា eliminate less which គុណនាមអញ្ចឹងវាអាចចូលមកគ្នាបានហ៎ចំណាំបន្តែមិនអាច almost នឹងបូកមួយ noun តែម្ដងទេអញ្ចឹងចម្លើយកន្លែងនេះគឺ earn almost ណាវាបើ earn មកបូក almost ពាក្យហ្នឹងវាមានសំលេងវាអីគេការសំលេងស្រៈនៅពីមុខអញ្ចឹងត្រូវការ article earn គេមកបញ្ជាក់អញ្ចឹង nuclear energy an almost limitless source of power was harnessed during 19 uh, hundreds យ៉ាងគឺប៉ណ្ណឹងណាអានោះគឺតើតុងកែປັບປរប្រាអរខល on the ណាតែចំណាំនឹងត្រូវមើលបន្ថែមហ្នឹងហើយយើងមានតែ5នោះទេហើយនេះល្អសម្រាប់នេត្រីមប្រឡង AFL ត្រីមប្រឡងចង់ប្រកាន់ចំណេះដឹងសមត្ថភាព វិទ្យករណាការធ្វើនេះគឺជួយមងបានច្រើនចុងក្រោយនិយាយពីការពុះសិន5កញ្ចប់សិក្សាសម្រាប់ជិតដំណាច់ឆ្នាំនេះគឺទីមួយកញ្ចប់ភាសាអលេកម្រិតទីបគឺកញ្ចប់ទី2គឺកញ្ចប់គេហៅថាវិទ្យករសតអងអាចចង់រៀនវិទ្យករដូចជាវគ្គក្នុងរបស់ខ្ញុំបរិហាញនេះក៏មាននៅក្នុងផ្នែកកញ្ចប់នឹងដែរកញ្ចប់ទី3គឺកញ្ចប់ភាសាអលេទូទៅសម្រាប់របស់ណាចង់រៀនភាសាអលេបែបទូទៅពាក្យអូខេ អํานានស្ដាប់អីជាដាំចប់ទី4គឺក 𝐞 ចប់គេហៅថាពាកនឹងអํานានបងប្អូនខសោពាកនឹងអํานានរៀនគឺចប់នេះលចប់ចុងក្រោយចប់ទី5គឺក 𝐞 ចប់13វិទ្យាសាស្ត្រណាមូលច្នៃច្រើនជាងគេហើយត្រូវបានច្រើនជាងគេសិភៅដូចជា8 9ក្បាលហ៎អញ្ចឹងបងប្អូនអាចចុះជួយរបីណាក 𝐞 ចប់មួយណាក៏បានណាស្ទើរតែត្រូវបានសិភៅមួយនេះបញ្ចូលក្នុងចប់មួយមួយទាំងអស់ណាសិភៅវិទ្យាសាស្ត្រព្រស្ដែនណាតម្លៃពេញវា12ដុល្លារប៉ុន្តែយើងបន្ថែម សម de de ្រាប់ពុនដែលចង់ឈ្មោះសិក្សាជាចប់ការបុ شن ពីថ្ងៃនេះដល់ថ្ងៃ7ខែវិច្ឆិកា2023នេះតែប៉ុណ្ណោះណាអញ្ចឹងចាប់រំតเตតក្រុមការងារការសិក្សាសម្រាប់សួររៀនតូររៀនអនឡាញនេះរៀននៅលើ website វគ្គសិក្សាជាវីដេអូទាំងអស់ណាអញ្ចឹងខ្ញុំពិតណាស់តែខ្ញុំរីកលាអគុណយ៉ាង